បណ្ណាជាការសំបនបារមីដោយសេចក្តីជ្រះថ្លាបនរៀងរៀងខ្លួនចឹងបណ្ណាដោយកោបិកៈទេវបុត្រនៅឋានតាវតិនពីដើមជាឧបាសិកាចឹងខាងសក្យតកូលជាអ្នកថ្វាយចង្ហាន់ដល់ព្រះសង្ឃចឹងបណ្ណាក្រោយពីអស់ជីវិតទៅក៏ត្រឡប់ទៅជាទេវបុត្រណាកោបិកៈទេវបុត្រនឹងមានក្នុងប្រសូតដែលសកទេវរាជនាំយកមកទូលព្រះរាមាវភាបណ្ណាក្នុងសកបញ្ញហសូតរៀបរាប់ពីកោបិកៈទេវបុត្រជាតិមុនជាបាសិកាមនុបម្រុងមិនខាន់បិណ្ឌបាតប្រសង់ហើយមានភិក្ខុ3អង្គនឹងសគត់អភិជនទៅកើតនៅក្នុងទេវតាពួកកន្ធប់ទាំង3អង្គហ្នឹងក៏ប៉ុន្តែកាលដែលទៅកលប្រអិនហ្នឹងបានកោបកៈទេវបុត្រហ្នឹងរំលឹកដាស់តឿន2អង្គសម្រាប់អនាគាមិផលទៅប៉ុណ្ណាហ្នឹងហើយហើយមួយអង្គក៏ទៅតាមឧបនិស្ស័យនៅក្នុងកន្ធប់នឹងដដែលទៅហើយ2អង្គហ្នឹងក៏ជាយត់ទៅបដិសន្ធិនៅក្នុងសធាវះព្រំទៅប៉ុណ្ណាព្រះទេវតាជន់លើលើតែបានអនាគាមិផលហើយត្រូវតែជាយត់ទៅជាយត់ហើយបដិសន្ធិក្នុងសធាវះព្រំបើព្រះអរហន្តគឺនិព្វានហ្មងនៅក្នុងទេវលោកឆោកាមាវជរៈសួរហ្នឹងមានតែព្រះសោតាបាននិងព្រះសក្កទាគាមីទេប៉ុន្តែបើទេវតាចាតុមហារាជការថ្នាក់ក្រោមមករុកទេវតាភូមិទេវតាអីអីហ្នឹងបានអនាគាបានព្រះរហន្តអីនៅគង់ទជននៅបានទៅណាហ្នឹងក្នុងអត្តកថាចូលវច្ចកោតសោតណាមជ្ឈមនិកាយចឹងវច្ចកោតសោតហ្នឹងហើយក្នុងបីដកលេខ24ហ្នឹងមានចូលវច្ចកោតសោតអគិវច្ចកោតសោតមហាវច្ចកោតសោតណាអគិវច្ចកោតហ្នឹងបានបួសសម្រាប់វិជា3ចឹងជាព្រះរហន្តហ្នឹងណាសិក្សាដំណើរប្រវត្តិនៃពុទ្ធបរិស័ទទៅគឺជាអ្នកមានបុណ្យបានត្រួតត្រងចឹងតរមេញបានជួបប្រសពនៅវ័យវ័យដែលល្អល្អពុទ្ធបរិស័ទយើងបានបំពេញបុណ្យកុសលគឺមិនចាំបាច់អ្នកណាមកធានារាប់រងអីទេមិនចាំបាច់ដូចយើងមានអាសរងអាសរិនអី
មកធនីអីឲ្យយើងធ្វើបន់នឹងចឹងទេគឺយើងដឹងអំពីលទ្ធផលនៃបន់នឹងឯងជាក់ស្ដែងគឺថាកាលដែលពុទ្ធបរិស័ទយើងស្ដាប់ពធัวធ្វើទុកក្នុងចិត្តដោយល្អនឹងឧបនិស្ស័យនៃអ្នកដែលមានបញ្ញាគឺឆាប់យល់ដឹងណាស់ព្រោះបុណ្យកុសលនឹងនាំឲ្យយើងជួបរឿងល្អល្អដោយអាស្រ័យយោនិសោមនសិកាប៉ុន្តែញាតិញោមពុទ្ធបរិស័ទយើងខ្លះខ្វះយោនិសោមនសិកាផ្នែកខាងយល់ដឹងដល់ហេតុផលគឺចេះតែពីរឿងអញនឹងអ្នកធ្វើបន់តែប៉ុណ្្នឹងទៅហើយអញ្ចឹងវាយឺតវាយឺតមិនស្ូវជាបានឃើញលទ្ធផលនៃបន់កុសលនឹងដែលនាំឲ្យជីវិតនឹងបានជួបរឿងល្អល្អទៅច្រើនច្រើនរឿងដែលមិនល្អនឹងតិចតួចហើយនឹងមិនមានដែរនឹងឯងតាមពិតគឺវាមិនមែនរឿងល្អនឹងនៅក្នុងអារម្មណ៍នោះស្រាប់ទេនឹងឯងអារម្មណ៍នឹងតែកាលណាយើងចាប់ក្តាប់មុំអារម្មណ៍នឹងคลายទៅជាឆ្នាំពឹសហ្មងទៅនឹងឯងទៅជាភ្លើងទៅជារបស់ក្តៅទៅជារបស់ពុលទៅជាគ្រឿងញៀនភ្លាមដោយសារការចាប់ប្រកាន់នឹងឯងអញ្ចឹងបានព្រះអង្គសម្ដែងចក្ខុអតិតតាំងរូបាអតិតតាចក្ខុវិញ្ញាណังអតិតតាំងហោហែក្នុងអតិតតបរយាយសោតគុណចាស់ចេះចាំសោតសោតទៅក្នុងថ្ងៃវិសាខបុណ្យមីញាតិញោមប្រុសស្រីមានពេលសោតនឹងឯងជំនួសការនិយាយហើយនឹងការគិតទៅក្នុងរឿងអត្ថប្រយោជន៍កុំឲ្យគំនិតនឹងវាចេះតែជ្រក់ជ្រិញដេកត្រាំនៅជាមួយនឹងអារម្មណ៍ដដែលដដែលដែលនាំឲ្យលោភៈទោសៈមោហៈនោះដកចិត្តចេញពីអារម្មណ៍ដែលនាំឲ្យខ្វាយខ្វល់នឹងបានសេចក្តីទុក្ខក៏មិនដិតតាមដល់សន្តានចិត្តនៃពុទ្ធបរិស័ទយើងអប់រំចិត្តឲ្យរីករាយជាមួយនឹងអារម្មណ៍ដែលនាំឲ្យជ្រះថ្លាគុណពុទ្ធគុណពធអរិយសាវកអរិយសាវិកាអ្នកដែលគេមានបន់បានធ្វើហើយរុងរឿងចូលកម្មភូមិព្រះអរិយនោះនឹករលឹកនោះចលាមនីចែកដីតើវតឹងសិតតែព្រំព្រះរហន្តយាងមកសំដែងពធនៅក្នុងព្រំសម្រាប់ព្រះរហន្តហើយគង់នៅរហូតអស់ពីជនព្រះរហន្តណាព្រះរហន្តនៅព្រំលោកប្រយ័ត្នទៅក្នុងទេវលោកវាប្រលោកពោកបាក់ដោយកាមគុណពេកគឺព្រះអរហន្តមិនសមនឹងគង់នៅឋិតនៅក្នុងទេវលោកនឹងទេគឺបរិនិព្វានទៅសំបីតែព្រះអនាគាមីលោកអស់កាមឆន្ទៈហ្នឹងគឺលោកមិននៅដែរចឹងណាគឺបន់នឹងរៀបចំឲ្យលោកទៅបដិសន្ធិនៅសធាវៈព្រំភ្លាមនឹងឯងសម្រាប់ព្រះរហັດជាព្រះរហន្តអីនៅនឹងសធាវៈព្រំឯនោះទៅនឹងឯងហើយពុទ្ធបរិស័ទយើងរីករាយទៅចឹងជាមួយគ្នានឹងអ្នកដែលមានបុណ្យបានធ្វើហើយនឹងឯងជាមួយនឹងបងប្អូនកូនចៅសម្បត្តិមនុស្សអីនឹងយើងលះបង់ឲ្យហើយទៅអានេះដោយសារយើងមិនតាន់ស្លាប់នឹងស្លាប់បាត់ទៅមានរឿងអីដែលមកឲ្យជំពាក់វៈវិនអី
ប៉ុន្តែថាបានជានៅរស់ហើយក៏យើងរៀនលះទៅដកចិត្តចេញទៅបង្អោនទៅរកគុណរបស់ព្រះអរិយៈមានសេចក្តីសុខក្នុងចិត្តហ្នឹងឯងដែលទៅជារឿងល្អដែលអ្នកធ្វើបុណ្យទាំងឡាយបានស្ដាប់ពធទៅស្រាប់តែមានរឿងល្អល្អមកនឹងឯងរឿងល្អហ្នឹងគឺបញ្ជាក់មាញ់មាញ់ហើយថាវាមិនមែនល្អស្រាប់មកទេបើអញ្ចឹងនោះគេចេះតែបានល្អគ្រប់គ្នាហើយវាដូចផែនដីអញ្ចឹងណាវាមិនមែនឲ្យចិត្តតែមកផ្អែមផ្អែមដោយដើមអំពៅទេបន្តតែមានពូជផ្អែមឯងឯងពូជជូពូជល្វីងស្រូបយកជីជាតិពីដីមកវាទៅជូទៅទៅល្វីងទៅទៅពុលទៅអាហ្នឹងអារម្មណ៍ហ្នឹងដូចផែនដីអញ្ចឹងកាលណាបើយើងបានស្ដាប់ពធធ្វើទុកក្នុងចិត្តដោយល្អចឹងទៅគឺយើងជល់គ្រប់ការពិតទាំងអស់អ្វីអ្វីគឺមានហេតុផលគ្រប់រឿងចឹងបើអត់មានហេតុផលវាអត់កើតមកទេវាអត់មានរឿងឲ្យយើងដឹងទេរឿងនោះវាអាស្រ័យនឹងបរមត្ថដែលកើតមកហើយអ្វីអ្វីដែលកើតគេត្រឹមត្រូវរបស់គេ 100% ហើយឯងវាចេះតែតោះជាមួយគ្នានឹងរឿងនេះរឿងនោះទាំងដែលការពិតនឹងគឺធ្វើឲ្យព្រះពុទ្ធព្រះអង្គបានត្រាស់ដឹងព្រះវិជ័យកពុទ្ធអរិយសាវកពុទ្ធហោហែសម្បើមអ្នកដែលមានបញ្ញាឯងនឹងល្ងងគឺណាទៅតោះតែជាមួយនឹងការពិតនឹងហ្នឹងឯងអ្វីអ្វីសត្វតែមានការពិតគ្រប់រឿងណាអានឹងតើមានបញ្ញាចឹងតែបានកំណត់ដឹងនាមរូបព្រមទៅដោយបច្ច័យចឹងទៅគឺថាធ្វើឲ្យរស្មីនៃបញ្ញានឹងភ្លឺស្វាងត្រួតពិនិត្យមើលគ្រប់រឿងទាំងក្នុងយើងទាំងក្នុងអ្នករតីទាំងក្នុងមេឃដីក្តៅតិចមានភ្លៀងអត់ភ្លៀងសត្វតែមានហេតុផលរបស់គេនឹងឯងហើយនេះឯងជាលទ្ធផលដែលយើងសិក្សាក្នុងសាលាថ្នាក់បរិញ្ញាគឺយើងចេះដឹងអំពីការពិតធម្មជាតិជីវិតយើងក៏ជាធម្មជាតិនឹងឯងរៀនរស់នៅបានយ៉ាងងាយស្រួលស្រួលគ្រប់រឿងទាំងអស់វាអត់មានណាឲ្យរឿងអាក្រក់អីមកយើងទេវាជារឿងដែលពុទ្ធបរិស័ទយើងនឹងណាមិនទាន់បានយល់ដឹងចឹងបានយើងប្រឹងប្រែងបូជាក្នុងវិសាខបូជានេះជាថ្ងៃព្រះសម្មាសម្ពុទ្ធអប់រំចិត្តឲ្យបានល្អចឹងទៅមេកបុជាថ្ងៃពធួអសាលហៈបុជាថ្ងៃប្រសងនឹងឯងចឹងវិលចុះវិលឡើងក្នុងមួយឆ្នាំនឹងហើយបន់ទាំងឡាយទាំងពួងផ្សេងផ្សេងទៀតរីករាយណាស់កុំឲ្យក្រន់តែចង់រស់អើយចង់ដល់តែបានរស់ហើយហ្នឹងធូរខ្សោយប្រើប្រាស់ជីវិតមិនដឹងឯណាយណីនឹងឯងឲ្យបាបខ្ចីយកទៅប្រើអស់ហើយបើនិយាយពីចង់រស់វិញហ្នឹងសឹងតែសម្លាប់គេក៏បានដែរឲ្យតែខ្លួនឯងបានរស់ទៅលួចគេទៅបោកប្រាស់គេអីអីចឹងទៅចង់បានការរស់នៅនឹងណាស់ហើយមិនដឹងជាយកការរស់មកធ្វើអីដល់តែពេលដែលបានមកហ្នឹងឯងដែលយើងគ្រាន់តែចង់បានប៉ុន្តែអត់ចេះប្រើប្រាស់អត់ចេះថែរក្សាជីវិតនឹងដែលជារបស់គួនឹងឆ្លាក់គួនឹងឆ្នៃហើយបានទៅជាចរណៃមានតម្លៃត្រៀមចូលកម្មភូមិព្រះរយៈអីចឹងទៅបើមិនតាន់បានសម្រាប់ទេនោះនឹងឯងពួកយើងមានឱកាសបានជួបនឹងពធអប់រំចិត្តឲ្យបានល្អចឹង
ដកចិត្តចេញពីរឿងរ៉ាវក្នុងលោកនេះរៀនស្លាប់ឲ្យហើយអញ្ចឹងទៅបានជាមិនតន់ស្លាប់ហើយណាដោយបារោះម្នាក់ហ្នឹងឈឺនឹកឃើញថាស្លាប់ហើយគូពេទ្យណាក៏មើលមិនជាដែរអញ្ចឹងឈប់មើលឈប់អីអញ្ចឹងទៅឲ្យនឹកហ្នឹងបើសិនតែបាននៅរស់បួសហើយស្លាប់ទៅវាមានរឿងឲ្យជាឡើងវិញដល់ទៅពេជាអញ្ចឹងក៏ចូលកម្មធ្នូបួសជាបាបចិត្តទៅគឺថាអតិថានជីវិតនឹងថ្វាយបរតនៈត្រៃចឹងទៅតែហ្មងចឹងពធัวយ៉ាងម៉េចវិន័យយ៉ាងម៉េចហ្នឹងក៏គោរពប្រតិបត្តិទៅពីព្រោះជីវិតហ្នឹងដូចជាថាវាស្លាប់ទៅហើយចឹងប៉ុន្តែដល់តែបានអតិថានតាំងចិត្តថាបើបានរស់នឹងបួសដូចថាសบายចិត្តឬក៏ជាហេតុត្រឹមត្រូវក្នុងការពិតហ្នឹងឲ្យជីវិតហ្នឹងបានព្រះព្រះស្រាប់តែជាស្រួលមកវិញអញ្ចឹងអានឹងជីវិតហ្នឹងឯងត្រូវបូជាប្រតនៈត្រៃហើយយ៉ាងណាមិញយើងក៏អញ្ចឹងចឹងបាននៅរស់ហើយត្រូវរៀនឲ្យចេះស្កប់ស្កល់ណាសឹងតែយើងនិយាយជាវោហាថាបាននៅដង្ហើមចិញ្ចូលប៉ុណ្ណឹងចង់បានអីទៀតបើគេមិនទាំងមានខ្យល់ដកផងហ្នឹងគេត្រូវបាត់បង់ជីវិតទៅចឹងយើងបាននៅរស់ហើយចឹងគឺយើងត្រូវពិនិត្យពិចារណាចំពោះការរស់ហ្នឹងឲ្យវាមានក្រឹមសារឡើងកុំក្រំតែថាបានរស់បានរស់ហ្នឹងហើយត្រូវធ្វើជាខ្ញុំបំរើកិលេសខ្ញុំបំរើអ្នកដទៃណាណាអាហ្នឹងមានអីដែរបំរើកិលេសហ្នឹងគឺកិលេសហ្នឹងឯងចឹងដែលជាសត្រូវនៃជីវិតដែលសាងដែលផលិតនៅសេចក្តីទុក្ខក្នុងវដ្តសង្សារហើយយើងរស់នៅដើម្បីបំរើដើម្បីស្កប់គុណដើម្បីចិញ្ចឹមកិលេសដែលជាកំពូលនៃសត្រូវហ្នឹងអញ្ចឹងគុណចាស់មានឱកាសចូលកម្មភ្នោះហ្នឹងគឺជាការផ្ដល់ឱកាសសម្រាប់គុណចាស់រៀងព្រះអង្គឯងហ្នឹងគឺបានល្អណាស់ដើម្បីរើបំរាស់ចិត្តចេញអំពីការបំរើកិលេសហ្នឹងជាការបំរើតរតនៈត្រៃហើយនឹងប្រព្រឹត្តអរិយមេអង្គ8នឹងឯងក្នុងចិត្តដែលបង្អោនទៅរកព្រះនិព្វានហ្នឹងគុណចាស់អង្គបញ្ញាចុះតើលោកសាសួរចំណុចពីការបង្អោនចិត្តហ្នឹងដែលខ្ញុំកណាររៀបរាប់រឿងរ៉ាវពីការបង្អោនចិត្តព្រឹកមិញហ្នឹងនៅនេនិខរតវ័នគល់ទៅទឹកហ្នឹងអាត្មាស្ដាប់លោកគ្រូត្រង់និយាយថាការៈបង្អោនចិត្តទៅរកអ្វីគឺមានកម្លាំងណាស់តើជាវណ្ណវិធ័យជាស្ដែងជាចេតនាជាតួកម្មនាំឲ្យកើតដែរឬក្តីប្រាថ្នាគ្រប់យ៉ាងសត្វទៅជាអកុសលឬយ៉ាងណាទីក្តីប្រាថ្នាអាស្រ័យដោយបច្ច័យណាខ្លះដែលសំខាន់ទីក្តីតាំងចិត្តជាសេចក្តីប្រាថ្នាឬក៏ជាការអធិដ្ឋានបំណំឲ្យសម្រាប់ក្តីប្រាថ្នាគ្រប់យ៉ាងបើត្រឹមតែប្រាថ្នាព្រះនិព្វានទាំងអត់យល់ពីព្រះនិព្វានតើដូចម្តេចវិញក៏ណាយើងបានស្ដាប់ពាក្យថានិព្វានហើយក៏យើងបានស្ដាប់មកថាព្រះនិព្វាននឹងឯងរួចផុតចាកទុក្ខទាំងពួងតែប៉ុណ្ណឹងក៏ជាទីបង្អោនចិត្តរឿយរឿយទៅបានហើយចឹងវានៅក្នុងសេចក្តីសម្គាល់ថាជាខ្លួនយើងក្នុងអត្តភាពនឹងក៏ពិតក៏ប៉ុន្តែធ្វើឲ្យយើងបានសិក្សានៅការពិតគឺសេចក្តីទុក្ខនឹងឯងចឹងពីព្រោះការដែលបានស្ដាប់ព្រះនិព្វានគឺអ្វីដែលជាទុក្ខនិរោធ
ឺការរួចផុតចាកទុកនឹងឯងអត់មានជាតិជារាមរណៈអញ្ចឹងសត្វលោកយើងមានសេចក្តីទុកខ្លាចទុកនឹងបានដឹងថាទានសិលភាវនានឹងនាំឲ្យបានរួចផុតចាកទុកក៏បង្អោនចិត្តដើម្បីឲ្យបានដល់នៅព្រះនិព្វាននឹងនឹងឯងដែលធ្វើឲ្យទានសិលភាវនានឹងមានទិសដៅគឺព្រះនិព្វាននឹងគណាហើយស្រេចតែនៅលើការដែលបានយល់ដឹងចឹងបានសិក្សាពធัวទៅគឺកំណត់ដឹងចំពោះសេចក្តីទុកនៅក្នុងជីវិតយើងនឹងធម្មតាការដែលយើងស្ដាប់ពីសេចក្តីទុកទៅមិនទាន់បានយល់ដឹងជ្រៅទៅក្នុងសេចក្តីទុកនឹងយើងបានសេចក្តីទុកនឹងជាអារម្មណ៍នៃការភ័យខ្លាចសេចក្តីទុកនឹងជាអារម្មណ៍នៃទោមនស្សទោសៈបទុះផ្ទោះក៏ប៉ុន្តែដល់តែពេលស្ដាប់រឿយរឿយសិក្សារឿយរឿយមានទានមានសិលភាវនាទៅសេចក្តីទុកនឹងឯងជាទីតាំងនៃការសិក្សាសំខាន់ណាស់សឹងតែថាសេចក្តីទុកនឹងឯងដែលធ្វើឲ្យពុទ្ធបរិស័ទយើងប្រប់សេចក្តីជាយាមមានសធាមានសតិអរិយអតបៈមានសតិសម្បជញ្ញៈប្រព្រឹត្តទៅដើម្បីចេញចាកទុកសេចក្តីទុកនឹងជាអារម្មណ៍នៃការអប់រំចិត្តចម្រើនបញ្ញាសេចក្តីទុកនឹងឯងចឹងដែលឲ្យសម្រេចនៅអរិយមគ្គប្រកបដោយអង្គ8ប្រការហូហែទៅតាមលំដាប់នៃការសិក្សាចឹងបានជាព្រះមច្ចរិយធัวនឹងសរុបមកគឺប្រព្រឹត្តទៅដើម្បីកំណត់ដឹងនៅទុកទុកគឺជាទីតាំងនៃការសិក្សាដែលយើងមិនដឹងថាព្រះនិព្វាននឹងយ៉ាងណានឹងត្រូវហើយក៏ប៉ុន្តែដែលអាចដឹងព្រះនិព្វាននឹងគឺតល់តែមកសិក្សាអំពីទុកនឹងឯងនឹងឯងចឹងបានគុណចាស់ស្ដាប់ពុទ្ធដីកាហើយក្នុងបេដកលេខ37សង្យុត្តនិកាយមហាវេរវៈហ្នឹងគឺការដែលប្រព្រឹត្តព្រះមច្ចរិយធัวក្នុងសាសនានេះដើម្បីកំណត់ដឹងនៅទុកនឹងឯងចឹងយើងចង់រួចផុតចាកទុកប៉ុន្តែដោយអត់ស្គាល់ទុកអាហ្នឹងឯងវានៅក្នុងអំណាចនៃសេចក្តីប្រកាន់ថាជាយើងដល់តែពេលបានស្ដាប់បានសិក្សាទៅអ្វីដែលជាទុកដើរតួជាទុកគឺរូបធัวនាមធัวរលឹករឿយរឿយសិក្សារឿយរឿយរោគខ្លួនយើងក្នុងទុកនឹងមិនមានហើយស្រេចនឹងឯងដែលជាការសិក្សាទុកកំណត់ដឹងទុកបានឃើញថាផ្លូវដែលរួចផុតចាកទុកនឹងគឺការកំណត់ដឹងទុកនឹងបដិបទានឹងដែលអប់រំនឹងរហូតដល់ទៅអរិយមគ្គជាលោកតរៈដែលជាច្បាស់នៅព្រះនិព្វានមានព្រះនិព្វានជាអារម្មណ៍នឹងក៏ធ្វើកិច្ចកំណត់ដឹងទុកនឹងឯងព្រោះជាការកំណត់ដឹងតាំងតែពីវិបស្សនាញាណមកម្លេះបានជាពេលដែលអរិយមគ្គកើតឡើងមានព្រះនិព្វានជាអារម្មណ៍នឹងក៏ពិតមែនតែឈ្មោះថាបានធ្វើកិច្ចកំណត់ដឹងនៅទុកដោយសារអីដោយសារថាអរិយមគ្គដែលមានព្រះនិព្វានជាអារម្មណ៍នឹងមិនមែនកើតមកពីណាទេគឺកើតមកពីវិបស្សនាញាណហើយវិបស្សនាញាណនឹងឯងដែលបានកំណត់ដឹងទុកនឹងឯងរឿយរឿយរហូតមកដល់បានអរិយមគ្គជាលោកុត្តរៈកើតឡើងនឹងជាការសម្រេចកិច្ចក្នុងការដឹងទុកនឹងឯងនឹងឯងពិតមែនដែលមាននិព្វានជាអារម្មណ៍ប៉ុន្តែឈ្មោះថាបានធ្វើកិច្ច3យ៉ាងដតីទៀតគឺកំណត់ដឹងទុកបានលះបង់ហេតុដែលនាំឲ្យកើតទុកហើយនឹងបានចម្រើនមគ្គនៅពេលដែលមានព្រះនិព្វានជាអារម្មណ៍ហ្នឹងកិច្ច3ទៀតហ្នឹងក៏សម្រេចព្រមគ្នាមិនមុនមិនក្រោយគណៈដែលអរិយមគ្គកើតឡើងហ្នឹងតែម្ដងគណៈមិនមានទុកជាអារម្មណ៍មិនមានសមុទ្ធិយៈជាអារម្មណ៍មិនមានមគ្គជាអារម្មណ៍ទេអរិយមគ្គគឺមានតែព្រះនិព្វានជាឯកន្តៈ
អារម្មណ៍នឹងគឺថាចំណែកមួយឲ្យតែអរិយមគ្គកើតឡើងមិនដែលមានអារម្មណ៍អវ័យដតីក្រៅពីព្រះនិព្វានទេប៉ុន្តែនឹងឯងជាកិច្ចសម្រេចរបស់វិបស្សនាក្នុងការដែលកំណត់ដឹងទុកក៏សម្រេចក្នុងការដែលលះបង់ហេតុដែលនាំឲ្យកើតទុកក៏សម្រេចក្នុងការដែលចម្រើនមគ្គក៏សម្រេចនៅពេលដែលបានជាច្បាស់ចំពោះព្រះនិព្វានដែលជាទុក្ខនិរោធនឹងចឹងគឺថាការដែលជាច្បាស់ចំពោះព្រះនិព្វានតាកទួងនឹងវិបស្សនាដែលកំណត់ដឹងទុកនឹងឯងចឹងក៏ណាក្នុងការសិក្សាអំពីសេចក្តីទុក្ខក្នុងជីវិតពុទ្ធបរិស័ទញាតិញោមគឺថាបានការសិក្សាសំខាន់ណាស់ពីព្រោះបញ្ហាវាមានតែសេចក្តីទុក្ខនឹងឯកើប្រមូលសរុបទាំងអស់នឹងមកវាមានស្អីដែលយើងត្រូវដោះស្រាយទៀតវាមានតែសេចក្តីទុក្ខនឹងទេដែលត្រូវដោះស្រាយនឹងឯងហើយដល់ទៅសិក្សាទៅវាមានបញ្ញាស្រាយទៅពន្លឺភ្លឺស្វាងនឹងបានកំណត់ដឹងថាអ្វីដែលប្រព្រឹត្តទៅជាទុក្ខនឹងជាវត្តៈដោយកិលេសសវត្តៈនាំឲ្យកើតកម្មកម្មវត្តៈនាំឲ្យមានវិបាកវិបាកនាំឲ្យមានកិលេសជាការប្រព្រឹត្តទៅនៃសង្ខារធុសត្វដោយអត្ថាអនត្តាដោយយើងកើតទុក្ខអញ្ចឹងណាណាធ្វើឲ្យខ្លួនឯងអានេះជាចំណុចមួយឃើញទេដែលយើងមិនបានធ្វើនឹងឯងដែលត្រូវធ្វើទុកក្នុងចិត្តថាបើយើងមិនបានធ្វើអញ្ចឹងវាកើតមកពីអីថាវាមានសង្ខារធัวហ្នឹងជាបច្ច័យហើយសង្ខារធัวហ្នឹងវាមិនមែនជាយើងទេណាយើងវាមិនមែនសាងទុកឲ្យខ្លួនឯងទេប៉ុន្តែទុកមានពិតប្រាកដដូច្នេះវាត្រូវមានបច្ច័យផ្សេងពីយើងវានៅក្នុងធัวដែលមិនលុះនៅក្នុងអំណាចនៃការទៀមទាឬក៏បង្កប់បញ្ជាប៉ុន្តែវាមានបច្ច័យត្រឹមត្រូវអានឹងឯងដោយអត្ថាអនត្តាមិនមានជារីមើលមើលគ្រប់ព្រះអង្គគ្រប់គ្នាមាននរណាធ្វើជារីឲ្យខ្លួនឯងអាមេរិកកាំងបារាំងកាណាដាចិនចាមវៀតណាមសិតតែមានជារីអញ្ចឹងឯងមើលមើលដូច្នេះបានដែលថាវាអត់មានអាមេរិកកាំងបារាំងកាណាដាឯណាទេជារីនោះវាជារីនៃរូបហ្នឹងវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងណាបានតែត្រូវជារីដូចគ្នាអញ្ចឹងគឺជាលក្ខណៈនៃបរមត្តធម៌ណានឹងឯងហើយជាធិមរណៈអីនឹងដូចគ្នាជាលក្ខណៈរបស់សង្ខារធម៌ស្ថិតនៅក្នុងវិបរិណាមលក្ខណៈអញ្ចឹងនៅក្នុងសេចក្តីទុក្ខនឹងមានធัวដែលសម្រាប់ពុទ្ធបរិស័ទសិក្សាគ្រប់គ្រាគ្រប់ពេលវេលាវាក្រណេថាចែកគ្នាត្រង់ដែលថាដឹងហើយនឹងមិនដឹងនៅប៉ុណ្ណឹងទេប៉ុន្តែសេចក្តីទុក្ខនឹងបានទៅជាអារម្មណ៍ល្អណាស់សម្រាប់បញ្ញាហើយទៅជាអារម្មណ៍អាក្រក់ក្រៃលែងសម្រាប់សេចក្តីល្ងង់ប៉ុណ្ណាជាមួយគ្នានឹងសេចក្តីទុក្ខដូចគ្នានឹងចឹងបានយើងអាស្រ័យពធัวដែលព្រះអង្គសម្ដែងមកស្ដាប់សិក្សាគឺថាបញ្ញាចម្រើនឡើងសេចក្តីទុក្ខដែលធ្លាប់តែថាជាអារម្មណ៍នៃការទើសតល់ចង្អៀតចង្អល់ខ្វាយខ្វល់ភ័យខ្លាចបានទៅជាអារម្មណ៍នៃការសិក្សាដ៏យ៉ាងក្រៃលែងទៀតមើលថ្នាក់បរិញ្ញាតាំងពីញាតបរិញ្ញានឹងមកមានទៅសិក្សាអីណាក្រៅពីកំណត់ដឹងនាមរូបព្រមទៅដោយបច្ច័យនឹងញាតបរិញ្ញាទៀតហើយក៏ជាអារម្មណ៍នៃសេចក្តីសុខស្ងប់រហូតនៃកមសិតសុខនឹងគឺសេចក្តីសុខក្នុងវិបស្សនាដែលបានកំណត់ដឹងទុកនឹងឯងដីទុកនឹងជាអារម្មណ៍ល្អសម្រាប់បញ្ញាទៀត
ដែលធ្វើឲ្យបានឃើញព្រះនិព្វានដែលជាទុក្ខនិរោធទៀតផងព្រោះបានដឹងទុក្ខដែលអាស្រ័យសមុទ្យយៈកើតឡើងក៏បានដឹងពីការអស់ទៅនៃទុក្ខមានពិតប្រកបព្រោះការអស់សមុទ្យយៈការអស់សមុទ្យយៈមានពិតដោយសារអីដោយសារបញ្ញាកំពុងតែចម្រើនឡើងនឹងឯងចឹងបានដឹងថាមានអានុភាពដែលអាចធ្វើឲ្យអស់អវិជ្ជាអស់អវិជ្ជាតណ្ហាបាទទៀតសកម្មភាពមិនមានស្ងប់រងាប់អស់នៅក្នុងបក្ខីណាស្របអញ្ចឹងបក្ខីណាស្របគឺបានដល់ទីបំផុតនៃដំណើរផ្លូវហើយដែលមិនដឹងទីបំផុតពីខាងដើមពីប៉ុណ្ណាមកឥឡូវលោកបានដល់ទីបំផុតហើយនឹងឯងជាបោជនិយបុគ្គលគឺបុគ្គលដែលគួរបោជាដល់ក្រៃលែងហ្នឹងព្រោះអ្នកដែលធ្វើដំណើរបានដល់ទីបំផុតនៃផ្លូវនៃវដ្តសង្សារហ្នឹងមិនមែននៅលើមាសប្រាក់លុយកាក់លៀបយសឋានៈទៅគោលស័ព្ទព្រាមអីទេដែលគួរដល់ការបូជាគឺសីលគុណសមាធិគុណបញ្ញាគុណវិមុតតិគុណនិងវិមុតតិញ្ញាណទេសនគុណដែលធ្វើឲ្យបានទៅជាបក្ខីណាស្របជាតក្ខិណយបុគ្គលដ៏ប្រសើរក្នុងលោកកណាបន្តបន្តមកមានព្រះអរហន្តនឹងចែកទៅជាឧបតោភិកវិមុតបញ្ញាវិមុតឲ្យមកព្រះសេកបុគ្គលនឹងមានកាយសក្ខេតថេបត្តមានសធាវិមុតតោមានធម្មានុសារីសធានុសារីសតតែជាតេកេណៃបុគ្គលជាស្រ័យបុណ្យដ៏ប្រសើរគឺជាអ្នកដំណើរដែលធ្វើទៅគឺថាត្រូវទិសដៅតាមផ្លូវដែលព្រះអង្គទ្រង់យងល់បង្ហាញប្រាប់បានដល់ទីបំផុតគឺព្រះនិព្វាននឹងបន្តបន្តគ្នាអញ្ចឹងអញ្ចឹងគឺថាញាតិញោមបងប្អូនមកពិនិត្យជីវិតយើងរាល់ថ្ងៃនឹងឯងដែលវាមានស្អីខ្លះនឹងឯងសត្វតែក្នុងលក្ខណៈអនត្តាទាំងអស់កូនណាទោះជាយើងនៅក្នុងគំនិតថាយើងគិតធ្វើក៏ដោយប៉ុន្តែអំពើដែលធ្វើទៅនឹងវាប្រកបដោយលោភៈវាប្រកបដោយទោសៈវាប្រកបដោយមោហៈហើយសួរថាលោភៈទោសៈមោហៈយើងធ្វើដែរទេពីនេះវាចេញមកជាធัวសັບសອດអញ្ចឹងទៅណានឹងឯងហើយបើអត់មានបញ្ញាទេទទួលលោភៈទោសៈមោហៈជារបស់ខ្លួនភេរៈធ្ងន់ដល់ក្រៃលែងដូចទូលភ្នំភ្លើងអញ្ចឹងគណាឬក៏ដូចលោតចូលរណ្ដៅលងើកភ្លើងអញ្ចឹងដៅណាស់រាគៈទោសៈមោហៈហ្នឹងវាជាកិលេសអញ្ចឹងទៀតនឹងឯងហើយមើលទាំងដែលធัวនឹងអត់មែនខ្លួនឯងតែធ្វើសោះហើយល្ងងចាប់យកមកធ្វើជារបស់ខ្លួននឹងឯងចឹងដោយការដែលអត់បានជួបនឹងសតិប្រធានបរិបត្តិនឹងអត់បានជួបនឹងធัวព្រះអង្គអញ្ចឹងកុសលយើងធ្វើដែរហើយជាបើយើងធ្វើកុសលមិនគំធ្វើលោកុត្តរៈតែម្ដងទៅគឺវានៅក្នុងសัพเพធម្មាអនត្តាតដែរគឺថាមានបច្ច័យដែលឲ្យកុសលនឹងកើតឡើងបណ្ណាបណ្ណាដូចជានិយាយពីរឿងល្ងងហើយនឹងរឿងចេះអញ្ចឹងវាមានតែណាតែធ្វើល្ងងឲ្យខ្លួនឯងវាគ្រាន់តែថាសភាវៈល្ងងវាបិទបាំងមិនឲ្យឃើញការពិតតែប៉ុណ្្នឹងឯងហើយដល់ទៅចំណេះចេះដឹងដូចជាប្រតិបបានជាយើងចេតនយមឲ្យប្រតិបថ្វាយបូជាបរតនត្រៃនឹងវិសាខបូជានឹងមានប្រតិបអីអីសបើមសបើមនឹងគឺដើម្បីនឹករលឹកដល់ព្រះបញ្ញាគុណរបស់ព្រះអង្គគឺទីងងឹតមិនអាចមើលឃើញអីទេតែដល់តែមានប្រតិបទៅអាចមើលឃើញបានបើមិនអញ្ចឹងភ្នែកនឹងអត្តយោជវាអត់មានពលឺណានឹងឯងយ៉ាងណាមិញគឺថាក្នុងភាពងងឹតដល់ក្រៃលែងដែលបិទបាំងចិត្តទៅដោយមោហៈអវិជ្ជាព្រះដែលមានពុភៈព្រះអគ្គសាវកអ្នកដែលមានបញ្ញាទាំងឡាយលោកបានឃើញនឹងការពិត
ហើយក៏កំចាត់បងនៅបញ្ហាក្នុងជីវិតអស់មិនមានសល់នឹងឯងចឹងបានដល់នៅទុក្ខនិរោធគឺព្រះនិព្វានអញ្ចឹងយើងពិនិត្យមើលដោយសពគ្រប់យើងរស់នៅមកដល់សពថ្ងៃហើយនិយាយពីអ្នកស្លាប់មានអ្នកណាត្រូវស្លាប់ណាដែលធ្វើស្លាប់ឲ្យខ្លួនឯងនឹងឯងចឹងវាសត្វតែឋិតនៅក្នុងសភាពទៀមទាមិនបានបង្កប់វិជ្ជាមិនបាននឹងឯងចឹងវាអត់មានអ្នកណាមកតម្រូវឲ្យខ្លួនឯងទេសូម្បីតែអ្នកធ្វើអត្តឃាតនឹងក៏ធ្វើដោយចិត្តអីគេធ្វើដោយចិត្តទោមនោហើយព្រះបរមពុរិស័ទប្រព្រឹត្តទៅដោយបរមត្ថបារមីសត្វតែឋិតនៅក្នុងសពេធម្មាអនត្តាអាហ្នឹងដែលយើងសិក្សាទៅគឺគ្រប់បែបយ៉ាងយើងអត់ប្រកាន់នឹងខ្លួនយើងយើងអត់ប្រកាន់តោះនឹងអ្នកដទៃព្រោះយើងដឹងតែគ្មាននរណាធ្វើអីឲ្យខ្លួនឯងទេអ្នកដែលយើងកំពុងតែប្រកាន់ខឹងស្អប់នឹងឈឺឬអត់ឈឺហើយគាត់ធ្វើឈឺឲ្យខ្លួនឯងដែរថាអត់ទេអញ្ចឹងគាត់មានតែធ្វើស្អីដែលសម្រាប់ឲ្យយើងតោះនឹងយើងទៅតោះនឹងសួរតែគាត់ធ្វើឯដូចចាស់ដូចឈឺដូចស្លាប់ដូចជួបដូចព្រាត់កុសលអកុសលសិតតែធម្មាទាំងអស់ហើយយើងសិតតែចង់រៀនអភិធម្មប៉ិនតែឆ្លោះតែជាមួយនឹងអភិធម្មហ្នឹងកុសលាធម្មាក៏ឆ្លោះអកុសលាធម្មាក៏តោះអព្យាកតាធម្មាក៏មិនដឹងអីហើយចង់ចេះអភិធម្មហ្នឹងចេះយកទៅអីបើមិនបានសម្លឹងឲ្យឃើញធัวហ្នឹងអញ្ចឹងទៅមិនរៀនបរិយ័តសិតតែល្អទេណាទេណារឿងយើងរៀននឹងវាអាចជាអលកតុបមៈបរិយ័តនឹងឯងរៀនដែលមិនប្រយ័ត្នប្រយែងនឹងវាដូចចាប់ពោះពីកតុយអញ្ចឹងដូចចម្រើនទិដ្ឋិចម្រើនមាននេះនឹងឯងវាជាប់ជំពាក់ទៅនឹងការសរសើរការអួតអាងអីអីនឹងដូច្នេះគឺថាជាមួយគ្នានឹងអភិធម្មដែលយើងសិក្សានឹងត្រូវសម្លឹងឲ្យឃើញធัวនឹងឯងឋិតនៅក្នុងធัวដែលមិនទៀងជាទុកជាអនត្តានិងអភិធម្មដែលជាសង្កតៈធัวព្រះនិព្វានក៏អភិធម្មដែរប៉ុន្តែផុតចាអំពីបញ្ញខណ្ឌដែលមិនទៀងជាទុកផុតចាអំពីបញ្ញខណ្ឌដែលជាឫសគល់នៃសេចក្តីទុកផុតចាអំពីបញ្ញខណ្ឌដែលជាប្រភពនៃបញ្ហាបញ្ញខណ្ឌកើតមកនឹងឯងបានជាចេះតែត្រូវការចាំជីវិតមនុស្សម្រងដោយបច្ច័យ4ចេះតែត្រូវការហួងហែងថែរសានឹងត្រូវការមិនចេះគ្រប់ដោយសារមានបញ្ញខណ្ឌនឹងហើយដល់ទៅមិនមានកិលេសមិនមានខណ្ឌវាអត់បញ្ហានេះគឺព្រះនិព្វាននិយាយច្រើនឈ្មោះទៅតាមឧបនិស្ស័យនៃពុទ្ធបរិស័ទយើងស្ដាប់ឈ្មោះថាព្រះនិព្វានអត់បញ្ហាពីរស់កន្លែងនឹងក៏បានតែមួយនឹងក៏បានដែរហើយព្រះនិព្វានអត់មានរោគព្រោះអត់មានខណ្ឌពីរស់តែមួយហ្នឹងក៏បានដែរអត់មានសេចក្តីលំបាកតែមួយហ្នឹងក៏បានពីព្រោះញាតិញោមអាចថាមានបញ្ហាច្រើនកូនចៅភិយាស្វាមីអញ្ញៃអញ្ញៃអញ្ញៃញប់ដល់តែលើព្រះនិព្វានអត់បញ្ហាពីរស់ហើយពីរស់ហើយញាតិញោមខ្លះឈឺច្រើនលំបាកច្រើនដល់តែលើព្រះនិព្វានថាអត់រោគពីរស់ហាត្រង់កន្លែងអត់រោគហ្នឹងហើយដល់តែញាតិញោមហ្នឹងវាមានរឿងលំបាកច្រើនក្នុងបញ្ញាខណ្ឌហ្នឹងរឿងផ្សេងផ្សេងដែលស្ដាប់ព្រះនិព្វានផ្ទុយពីនឹងទៅក៏ពីរោះទៅតាមនឹងអញ្ចឹងគឺព្រះនិព្វានដែលបានស្ដាប់ឮមកនេះឯងជាទីតាំងនៃការបង្អោនចិត្តទៅហើយក៏ចម្រើនទៅដោយការកំណត់ដឹងទុកនឹងឯងព្រោះយើងមិនអាចទៅយកព្រះនិព្វាននេះណាមកសិក្សាបានទេបើមិនកំណត់ដឹងនៅទុកគឺមិនមានឱកាសបានសិក្សានៅព្រះនិព្វាន
រំលត់នៅកិលេសនឹងឡើយសិក្ខេនិពានមត្តណោសិក្សានៅព្រះនិព្វានដើម្បីខ្លួនគឺត្រៃសិក្ខានឹងឯងរំលត់កិលេសរៀងរៀងព្រះអង្គរៀងរៀងខ្លួននោះអញ្ចឹងញាតិញោមពុទ្ធបរិស័ទសិក្សាព្រះអភិធម្មឲ្យឃើញកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាហើយគ្រប់ធម្មាគឺសញ្ញាសង្ខារវិញ្ញាណប្រកបជាមួយនឹងវេទនាទោះជាប្រកបជាមួយសព្វវេទនាក៏សញ្ញាសង្ខារវិញ្ញាណវាមានយើងអីមើលមើលទាំងធัวល្អអញ្ចឹងអញ្ចឹងហើយអត់មានស្មារតីអត់ចម្រើនទេវល់តែខ្វាយខ្វល់ជាមួយនឹងអារម្មណ៍ក្នុងលោកអញគេគេអញវានៅតែក្នុងប៉ុណ្ណឹងហើយធ្វើម៉េចនឹងដឹងធម្មាប្រកបជាមួយនឹងវេទនាដែលសញ្ញាសង្ខារវិញ្ញាណស្អស់នឹងធัวល្អធัวស្អាតគួស្រស់គួគួបូជាដល់ក្រៃលែងដើម្បីរីករាយក្នុងភូមិព្រះរាជាហើយមកខ្វាយខ្វល់តែជាមួយគ្នានឹងលោកហ្នឹងអាហ្នឹងពុទ្ធបរិស័ទយើងកាលណាបើយល់ដឹងធัวរបស់ព្រះរាជាចិត្តនឹងស្ងប់ចិត្តជាសែនស្អាតទាំងនៅជាមួយញាតិមិត្តសន្តានក៏ប្រយ័ត្នពាក្យសម្ដីមិនឲ្យតោះតេងអីទេកັບកិរិយាគឺថាសន្ធរួមចឹងទៅកុំឲ្យវារសេមរសាមដល់ពេលនៅម្នាក់ឯងក៏មិនសក់នោះដល់តែពេលសម្រួមស្រួលចឹងទៅនៅម្នាក់ឯងវាអត់មានរឿងឲ្យក្តៅក្រហាយក៏សក់ម្នាក់ឯងទៅអាហ្នឹងគឺជាអ្នកដែលមានចិត្តបង្អោនចេញពីលោកនេះចឹងដូច្នេះញាតិញោមពុទ្ធបរិស័ទដឹកហាត់អប់រំទាំងដើម្បីយើងបូជាព្រះអង្គក្នុងថ្ងៃវិសាខបូជាសូមអនុមោទនា